ាំងពីប្រធានាធិបតីអាមេរិកលោកโจ Biden និងប្រធានាធិបតីចិន Xi Jinping បានព្រមព្រៀងស្ដារទំនាក់ទំនងរវាង Washington និងប៉េកាំងឡើងវិញមកថ្ងៃនេះជាលើកទី1ហើយដែលគេឃើញមានដំណើរទស្សនកិច្ចផ្លូវការរបស់ប្រតិភូជាន់ខ្ពស់របស់អាមេរិកនៅក្នុងទឹកដីចិនប្រតិភូអាមេរិកដែលតំណាងដោយលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេសទទួលបន្ទុកអាស៊ីខាងកើតនិងអាស៊ីប៉ាស៊ីហ្វិកនិងលោកស្រីនាយកទីប្រឹក្សាសន្តិសុខជាតិដើម្បីចិននិងតៃវ៉ាន់ប្រចាំសេតវិមានបានជួបពិភាក្សាជាមួយអនុរដ្ឋមន្ត្រីក្រសួងការបរទេសចិននៅជីក្រុងប៉េកាំងរយៈពេល2ថ្ងៃគឺថ្ងៃអាទិត្យទី11និងថ្ងៃច័ន្ទទី12ធ្នូនេះបើតាមប្រភពការទូតចិនភាគីទាំងពីរបានជជែកគ្នាយ៉ាងស៊ីជម្រៅដោយស្មោះត្រង់និងប្រកបដោយលក្ខណៈស្ថាបនាជំវិញការដាក់ឲ្យដំណើរការនៅអ្វីដែលប្រធានាធិបតីទាំងពីរប្រទេសបានត្រូវរើគ្នានៅក្រុងបាលីដូចជាបានលើកឡើងអំពីការពង្រឹងការផ្ដោះប្ដូរគ្រប់ជាន់ថ្នាក់សំណុំរឿងតៃវ៉ាន់ដែលជាប្រធានបទដ៏រសើបបំផុតនិងដែលចិនចាត់ទុកដែនដីមួយដុំរបស់ខ្លួនហើយអាមេរិកបន្តគាំទ្រផ្នែកអាវុធយ៉ាងខ្លាំងក៏ត្រូវបានលើកមកពិភាក្សាគ្នាដែរកម្មវត្ថុនៃជំនួបពិភាក្សាលើកនេះក៏ជាការត្រៀមរៀបចំដំណើរទស្សនកិច្ចផ្លូវការរបស់លោកប្រមុខការទូតអាមេរិកអង់តូនីភ្លីងកិននៅចិននាដើមឆ្នាំ2023នេះដែរសូមបញ្ជាក់ថាទំនាក់ទំនងចិនអាមេរិកបានធ្លាក់ដុនដាបខ្លាំងនារយៈពេលប៉ុន្មានឆ្នាំចុងក្រោយមកនេះដោយហេតុតែបញ្ហាជាច្រើនដូចជាបញ្ហាពាណិជ្ជកម្មបញ្ហាជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមនៅចិនអ៊ុយហ្គូឬបញ្ហាប្រកួតប្រជែងបច្ចេកវិទ្យាជាដើមប៉ុន្តែកាលពីខែវិច្ឆិកានាឱកាសជំនួបកំពូល G20 នៅទីក្រុងបាលីប្រទេសឥណ្ឌូនេស៊ីប្រមុខដឹកនាំប្រទេសទាំងពីរបានជួបពិភាក្សាគ្នារយៈពេល3ម៉ោងលើគ្រប់ប្រធានបទរសើបតាំងពីរឿងតៃវ៉ាន់ដល់ការនាំចូលបច្ចេកវិទ្យាអាមេរិកទៅចិនឬឥទ្ធិពលចិននៅលើពិភពលោកដោយសម្រេចស្ដារទំនាក់ទំនងឲ្យប្រសើរឡើងវិញព្រោះសម្រាប់លោកស៊ីជីនពីងអាមេរិកចិនត្រូវចែករំលែកគ្នាឲ្យបានច្រើនឯលោកជូបៃដិនយល់ថាមិនចាំបាច់អ្វីត្រូវមានសង្គ្រាមត្រជាក់ថ្មីទេ